អ្នកផ្សេងគេជិះតាមផ្លូវលបឿនលឿនទៅអង្គុយមាត់សមុទ្រញ៉ាំមឹកអាំងប៉ុន្តែថ្ងៃនេះគឺខ្ញុំជិះតាមផ្លូវលបឿនលឿនដែរតែមកអង្គុយញ៉ាំសាច់អាំងវិញអ្នកនរគ្នាហើយនិយាយមែនណានេះគឺជាបរិយាកាសដែលខ្ញុំតែងតែសម័យថាថ្ងៃណាមួយខ្ញុំនឹងមកអង្គុយញ៉ាំសាច់អាំងជាមួយនឹងបរិយាកាសបែបនេះហើយថ្ងៃនេះខ្ញុំអង្គុយឈៀតាំងពីមេឃពណ៌ gold រហូតដល់មេឃពណ៌នេះអ្នកនរគ្នាស្អាតខ្លាំងមែនតើតែម្ដងហើយតើឥឡូវយើងទៅកន្លែងដែលខ្ញុំទៅនឹងទាំងអស់គ្នាកាលពីមុនណាបើសិនជាអ្នកនរគ្នាចង់ទៅកំពង់សោមទៅញ៉ាំអីហើយចង់វិលល្ងាចអីចឹងពិបាកខ្លាំងមែនតើហើយទៅកំពង់សោមម្ដងធ្វើដំណើរយូរខ្លាំងមែនតើអ្នកនរគ្នាជាពិសេសនឹកសមុទ្រនឹកអីក៏មកបានទៅតើតែមានអាកាសល្អអីបានទៅតែឥឡូវគឺថាលែងពិបាកដូចមុនហើយដោយសារតែតាំងពីគេមានផ្លូវលបឿនលឿនមកភ្នំពេញកំពង់សោមវិលល្ងាចបានអញ្ចឹងណាហើយថ្ងៃនេះផងដែរខ្ញុំបានមកឆ្នេរអូជាទាដោយសារតែនឿយ៉ាងកៅលីហើយនឹងរយមុខកថាគាត់បានមកបើកនៅមាត់ឆ្នេរនឹងតែម្ដងហើយបរិយាកាសហាងគាត់គឺស្អាតខ្លាំងមែនតើមកអ្នកនរគ្នាគ្រាន់តែចូលមកដល់ដោយរូបភាពនៅក្នុងក្តីសម័យរបស់ខ្ញុំអញ្ចឹងដែលខ្ញុំតែងតែសម័យថ្ងៃណាមួយខ្ញុំនឹងដាក់តុកនៅមាត់ឆ្នេរហើយអង្គុយអាំងសាច់ញ៉ាំអីចឹងណារបៀបមុខកថាអីចឹងហើយថ្ងៃនេះគឺដូចអីដែលខ្ញុំគិតអញ្ចឹងហើយហាងគាត់រៀបចំបានស្អាតខ្លាំងមែនតើហើយនៅពេលដែលចូលមកដល់ហ្នឹងគឺឃើញគាត់ដាក់ display គ្រឿងសមុទ្រនៅមុខហាងបែបនេះហើយសិតតែគ្រឿងសមុទ្ររស់ហើយអ្នកនរគ្នាហើយគ្រឿងសមុទ្ររបស់គាត់ហ្នឹងគឺធូរថ្លៃខ្លាំងមែនតើដែលបើនិយាយពីតម្លៃវិញតម្លៃរបស់គាត់គឺគាត់លក់ដូចគេលក់នៅក្នុងផ្សារអញ្ចឹងគឺអត់លើសខ្វះគ្នាទេហើយសិតតែគ្រឿងសមុទ្ររស់បែបនេះហើយនៅពេលដែលអ្នកនរគ្នាទិញទៅអាចកំងឲ្យគាត់ស្ងោរឲ្យក៏បានយកទៅធ្វើម្ហូបអីក៏បានដែរហើយមួយទៀតវិញហ្នឹងនៅពេលដែលមកទិញគ្រឿងសមុទ្រកន្លែងគាត់គឺធានាបាននៅរសជាតិឆ្ងាញ់ហើយ fresh ល្អទៀតតោះអញ្ចឹងកុំឲ្យខាតពេលយូរយើងដើរចូលទៅក្នុងហាងរបស់គាត់ទាំងអស់គ្នាដែលនៅពេលដែលអ្នកនរគ្នាដើរចូលទៅក្នុងហាងរបស់គាត់គឺនឹងឃើញបរិយាកាសនៅមាត់សមុទ្រដែល fresh ហើយធម្មជាតិពិតបែបហ្នឹងហ្មងដែលរបៀបមកដល់មានឆ្នេរខ្សាច់មានសមុទ្រមានអីចឹងណាអ្នកនរគ្នានិយាយទៅគ្រាន់តែកន្លែងឃើញគឺខ្ញុំ excited ខ្លាំងមែនតើហើយអត់ចាំយូរមកដល់ភ្លាមខ្ញុំក៏កំងឈុតមូកថាកំងគ្រឿងសមុទ្រកំងអីដែលគាត់មាននៅកន្លែងគាត់ហ្នឹងមកឈុតធំតែម្ដងព្រោះដោយសារតែ plan មកថ្ងៃនេះគឺមកអង្គុយតាំងពីល្ងាចរហូតដល់យប់ហ្មងហើយមុនហ្នឹងខ្ញុំក៏បានកំងគ្រឿងសមុទ្ររបស់គាត់មួយចំនួនធំដែរមានបកងប៉ាក់មានក្តាមមានក្តាមសេះក្តាមថ្មអីចឹងណាអ្នកនរគ្នានិយាយទៅកំងគ្រប់ប្រភេទហ្មងរបៀបថាឈលជាមកម្ដងហើយយើងដាក់ឲ្យចាស់ដៃអីចឹងណាហើយក្តាមវិញកំងទាំងពីក្តាមឆាមីសួរក្តាមស្ងោក្តាមអីក៏មានដែរហើយឥឡូវនេះតន់មហូបគាត់រៀបចំរួចរាល់អស់ហើយកុំអែលអង្យូយើងចាប់ផ្ដើមចាត់ការដាក់អាំងសាច់អាំងអីតន់នៅមានថ្ងៃស្អាតអីចឹងណាព្រោះដោយសារតែមកនេះគឺចង់ថតសកម្មភាពទស្សនភាពអីហ្នឹងឲ្យអ្នកនរគ្នាមើលផងថានៅពេលដែលមកញ៉ាំសាច់អាំងនៅមាត់សមុទ្រហ្នឹងវា fresh ប៉ុណ្ណាហើយធ្វើឲ្យសាច់ហ្នឹងវាឆ្ងាញ់ជាងមុនប៉ុណ្ណាអញ្ចឹងណាហើយឃើញអត់អ្នកនរគ្នានិយាយទៅគ្រាន់តែឃើញប៉ុណ្ណឹងគឺអញ្ជើបអញ្ជួលហ្មងហើយជាពិសេសនេះចិត្តដល់ថ្ងៃឆ្លងឆ្នាំទៀតបាទដឹងទៅណាមកឆ្លងនៅយ៉ាងកៅលីឬក៏រយមុខថាសាខាកំពង់សោមនេះទៅនិយាយទៅអ្នកនរគ្នាមកដល់កំពង់សោមជិះមកឆ្នេរអូឈើទាមកគឺឃើញហាងគាត់ទៅហើយខ្ញុំនិយាយមែនណាអ្នកនរគ្នាខ្ញុំពិតជា recommend កន្លែងគាត់សម្រាប់អ្នកដែលទៅឆ្លងឆ្នាំឬក៏ទៅលេងកំពង់សោមខ្លាំងមែនតើរបៀបថាមិនប្រកាសថាយើងទៅលេងកំពង់សោមយើងត្រូវញ៉ាំតែគ្រឿងសមុទ្រទេពេលខ្លះយើងចង់ញ៉ាំសាច់អាំងញ៉ាំអីដែរអញ្ចឹងណាប៉ុន្តែបើចង់ញ៉ាំគ្រឿងសមុទ្រក៏គាត់មានដែរប៉ុន្តែគ្រាន់តែថាដែលពិសេសជាងគ្រឿងសមុទ្រទៀតហ្នឹងគឺកន្លែងគាត់មិនត្រឹមតែមានគ្រឿងសមុទ្រហើយមានសាច់អាំងមានស៊ុបមានអីទៀតអញ្ចឹងមកកន្លែងនេះទៅគឺ all in one តែម្ដងមកជប់លៀង party អីក៏បានដែរព្រោះថាបើសិនជាអត់ដឹងថាត្រូវទៅនិយាយរឿងក្នុងចិត្តនៅណាអីចឹងសម្រាប់អ្នកដែលនៅកំពង់សោមអាចមកនិយាយរឿងក្នុងចិត្តនៅកន្លែងនឿយ៉ាងកៅលីនេះក៏បានដែរអ្នកនរគ្នាហើយអ្នកនរគ្នាសាកសម័យមើលញ៉ាំសាច់អាំងក្តៅហុយដែលកំពុងតែអាំងនឹងហើយស្ដាប់សំឡេងខ្យល់សំឡេងរលកនៅសមុទ្រគឺអារម្មណ៍ហ្នឹងពិបាកអធិប្បាយខ្លាំងមែនតើអ្នកនរគ្នាគឺថាទៅដល់សប្បាយចិត្តតាំងពីដើរចូលរហូតដល់ចេញវិញតែម្ដងហើយថ្ងៃនេះដើម្បីឲ្យអ្នកនរគ្នាបានមើលគ្រប់សពបែបយ៉ាងហ្នឹងខ្ញុំបានហៅច្រើនមុខខ្លាំងមែនតើមានទាំងពីសាច់អាំងផងមានទាំងពី steak ដែលគាត់អាំងថ្មីភ្លាមផងនិយាយទៅបើទៅនឿយ៉ាងកៅលីនេះញ៉ាំ steak ក៏គាត់មានដែរហើយ steak គាត់ដូចតែឃើញអញ្ចឹងគឺគេដាក់ដុតនៅលើថ្មក្តៅភ្លាមតែម្ដងអ្នកនរគ្នាធានាថាមក fresh ហ្មងនិយាយមែនគឺអាចនិយាយបានថាកន្លែងគាត់នេះមានគ្រប់មុខតែម្ដងចង់ញ៉ាំ steak គាត់មាន steak ចង់ញ៉ាំម្ហូបកំងផ្សេងទៀតគាត់មានម្ហូបកំង
องเขื่องคลายก็กอดเมียนสุบก็กอดเมียนใส่อ่างก็กอดเมียนเขื่องสมดไอ้เส้นก็กอดเมียนได้ยีเตอร์เมียนกรบหมกแต่มาดองเนี่ยสมไปแต่ซุบซีชวนไอ้ก็กอดเมียนในดอกเนี่ยให้ซุบซีชวนนี่เกิดได้เจ้าเตแต่ดอนนาก็หายได้หรือแบบท่าไปคลายยำใส่อ่างให้เคลียนซุบดังแต่ให้ซุบซีชวนดะมาตังเตียแต่มาดองให้ได้ซาแต่ตักซุบกอดเมียนปีรูเจียตอนในดอกเนี่ยดับเป็นจังดะแต่งปีรูเจียมองเมียนซีชวนมันจะเฮียงซุบธรรมดามันจะเฮียงจังงั้นแน่ให้เอาไว้ได้สำคัญนังอ่ะซุบแกนังก็คือเมียนใส่ไถ่คลามไม่ได้ที่รอโอ้เพลย์แพมในดอกเนี่ยให้กะเทียก็กอดเมียนได้จังงั้นจังยำซุบกะเทียยำไอ้กอดบานได้อะไรนี่เฉลี่ยเปดะซุบไอ้ปุ๊ยังมายำเครื่องสมอนตีจ้ะเนาะยิ่งเตอกระดามเกก็คือตัวนี้เอามาทำไมสระโดยเด็กเคินจังคือให้มาว่าสตัดไซด์มองในดอกเนี่ยหางใหญ่แม่นั่นในดอกเนี่ยเมื่อแต่ปอตักสมอดเมื่อแต่ปอแต่ไงจังเมาก็ดังถอดหุกเตอสะอาดพอปนาได้เนี่ยได้ช่องทอดหุกระเบียบแท้อัดดังท่าตือกับปงเศร้าให้ถอดหุกเนินแหนมาถอดหุกเนินมกชแนบอลเนื้อยางเกาหลีนี่ก็บ้านได้ยิ่งเตอทั้งไงมาสะอาดแต่มาดองอ่ะจังเมาคือเคยสบายสะอาดให้ถอดรุกสะอาดคลั่งเหมือนเตินมองในดอกเนี่ยให้เงี้ยนี้ก็คือปุยมก้อยตั้งปีเปลังเงี้ยเราหดดับไปยบแต่มาดองดับใบเอ็นจอยจมวยนังปะอยากกาบอชแนเกยจังอ่ะแน่ให้เนเปได้จัดยบนังอ่ะเมย์ลังเงี้ยตรงมองประมวยเชียงไอ้นังอ่ะเมย์จะปัวคือกั้นแต่สะอาดเตี้ยแต่มาดองโดยแต่เคยจังอ่ะปัวคือเงี้ยมองในดอกนี่คือแบบสหายให้มวยติดไว้เนี้ยกอดกับเมียนแบนได้จังอาจยามใส่อังปะตาสดับแบนเกเฉียงปะตากับบานได้สวัสดิ์ให้ปูโดนจันบากมีอ้อมเป็นบองสลายเขาจะmy appetite. Don't leave me here high and dry. Oh, well, I don't wanna jinx it, baby, and twist myself at the spine. Don't wanna overthink it, baby. It's just twist your body and mine. Baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite.